កិច្ចប្រជុំដឹកនាំដោយអាយដមនេត្រភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មាននិងអាយដមហៃវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍និងជាប្រធានគណៈកម្មាធិការសម្របសម្រួលការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធបានពិភាក្សាអំពីការចុះឈ្មោះនិងការផ្តល់អត្ថប្រយោជន៍សម្រាប់ក្រុមគោលដៅអ្នកសារព័ត៌មានក្រោមក្របខ័ណ្ឌនៃការអនុវត្តយុទ្ធសាស្ត្រជាតិស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ 2023-2028 កិច្ចប្រជុំបានធ្វើឡើងនៅរសៀលថ្ងៃទី29ខែមេសាឆ្នាំ2024នាសាលប្រជុំព្រះវិហារទីស្តីការក្រសួងព័ត៌មាននិងបានទទួលយកអនុសាសន៍ពាក់ព័ន្ធពីថ្នាក់ដឹកនាំស្ថាប័នទាំងពីរក្នុងការគាំទ្រការអនុវត្តយុទ្ធសាស្ត្រជាតិនេះជាពិសេសការរៀបចំផែនការសកម្មភាពលំអិតនិងអតិភិបសម្រាប់គាំទ្រដល់ការអនុវត្តយុទ្ធសាស្ត្រឲ្យបានល្អប្រសើរអាយដមហែមវ៉ាន់ឌីប្រធានគណៈកម្មាធិការសម្របសម្រួលការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធបានលើកឡើងថាយុទ្ធសាស្ត្រជាតិស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ 2023-2028 ត្រូវបានប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងខែតុលាឆ្នាំ 2023 អាយដាំបានបន្ថែមថាអ្នកសារព័ត៌មានត្រូវបានកំណត់ជាក្រុមគោលដៅមួយក្នុងចំណោមក្រុមគោលដៅទាំង15នៃយុទ្ធសាស្ត្រនេះហើយគណៈកម្មាធិការសម្របសម្រួលការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធមានបំណងសហការជាមួយក្រសួងព័ត៌មានដើម្បីចលនាការចុះឈ្មោះអ្នកសារព័ត៌មានឲ្យទទួលបានអត្ថប្រយោជន៍ពីគោលនយោបាយនេះរួមទាំងអត្ថប្រយោជន៍គាំពារសង្គមនិងរបបសន្តិសុខសង្គមអាយដាមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងស្វាគមន៍និងសម្ដែងការគាំទ្រយ៉ាងពេញទំហឹងចំពោះយុទ្ធសាស្ត្រជាតិស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះព្រមទាំងគ្រប់ថ្លែងអំណរគុណដល់រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដោយសម្ដេចធិបតីនាយករដ្ឋមន្ត្រីដែលបានយកចិត្តទុកដាក់លើអ្នកសារព័ត៌មាននិងបានកំណត់អាជីពសារព័ត៌មាននៅក្នុងវិស័យនិងប្រភេទអាជីវកម្មមុខរបរនិងការងារអតិភិបទាំង15នៅក្នុងយុទ្ធសាស្ត្រនេះអាយដាមបានលើកឡើងថានៅក្នុងប្រទេសកម្ពុជាមានអ្នកសារព័ត៌មានប្រមាណ 10,000 នាក់ហើយរហូតមកដល់សប្តាហ៍នេះក្រសួងព័ត៌មានបានចេញនៅបណ្ណសារព័ត៌មានបានប្រមាណជាង 6,300 នាក់រួចហើយក្រសួងព័ត៌មានក៏នឹងរៀបចំការប្រមូលទិន្នន័យអ្នកសារព័ត៌មានដែលមានបណ្ណសមាជិកបេឡាជាតិសន្តិសុខសង្គមបសសផងដែរអាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មាននេតភត្រាបានថ្លែងថាក្រសួងព័ត៌មាននិងសហការបន្ថែមទៀតជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីជំរុញអ្នកសារព័ត៌មាននៃសេដ្ឋកិច្ចក្រៅប្រព័ន្ធបុគ្គលស្វ័យនិយោជឲ្យចូលមកក្នុងតំបន់នៃការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធដើម្បីបងប្អូនអ្នកសារព័ត៌មានទទួលបានអត្ថប្រយោជន៍ច្រើនពីគោលនយោបាយនានាដែលដាក់ចុះដោយរដ្ឋាភិបាលអាយដាមរដ្ឋមន្ត្រីនៃភេត្រាបានថ្លែងថាអាយដាមនឹងបន្តខិតខំប្រឹងប្រែងបន្ថែមទៀតដោយសហការជាមួយអង្គភាពពាក់ព័ន្ធដើម្បីអនុវត្តឲ្យបានជោគជ័យនៅយុទ្ធសាស្ត្រជាតិស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ 2023-2028 ជាពិសេសអតិភិបសម្រាប់បងប្អូនអ្នកសារព័ត៌មានក៏ដូចជាផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់សាធារណជន។